ខេមៃផាតជាទឹកដីរបស់ខ្លួននៅក្នុងឡូរ៉ាស៊ីមានវ័យ18ឆ្នាំកើតនៅឆ្នាំ2ជំនួបរវាងវិសាខាជាមួយនឹងប្រៃវែងហ្នឹងគឺខាន់ម៉ាហាម៉េតហ្វាអ៊ីសដែលជាខ្សែការពារជនជាតិអាហ្វ្រិកខាងត្បូងមានវ័យ31ឆ្នាំហើយកីឡាករតាកូមូនីស៊ីហារ៉ាក៏មានវ័យ31ឆ្នាំផងដែរឥឡូវនេះបំផ្លោងម៉ូតទៀតគីមហេអាលីសាអាលីសាទម្លាក់ឲ្យខាន់ម៉ាហាម៉េតហ្វាអ៊ីសហូតកំហុយថ្ងៃនេះប្រហែលស្មើប្រមាណឬបងប្អូនអាចទូទាយលទ្ធផលបានបាទហើយខ្ញុំនឹងធ្វើការអានខមមិនជូនបងប្អូនប្រិយមិត្តដែលកំពុងទស្សនានៅលើផេកសារព័ត៌មានតយោបាទហូកំហុយបង្ហាញខ្លួនលើកដំបូងអ្នកចាំទីហូកំហុយលេង11អ្នកដំបូងគណៈដែរកែវបាទហូកំហុយបញ្ជូនមកខាន់ម៉ាហាម៉េតហ្វាអ៊ីសវិសាខាឥឡូវនេះមានឱកាសច្រើនបាទបាទតកតងទៅនឹងអ្នកខមមិនហ្នឹងគឺមានខមមិនថាវិសាខា1ប្រិយវែង2ខាន់ម៉ាហាម៉េតហ្វាអ៊ីសបាទអ៊ីនេះគាត់ទៅបាទលេខពីក្រោមបាទពីអ្នកចាំទីហូលគីមហុយម៉ាហាម៉េតបាទបញ្ជូនទៅស្លាប់ខាងឆ្វេងទៅឲ្យសាទីទទួលបាទសុផេនខាន់ម៉ាហាម៉េតបាទគីមហុយលេងពីក្រោមបាទទៅឲ្យខាន់ម៉ាហាម៉េតហ្វាអ៊ីសអាលីសិនបាទទៅឲ្យខាន់ម៉ាហាម៉េតហ្វាអ៊ីសហើយក៏ចុចមកកន្លែងនេះឱកាសរបស់វិសាខាយកបានទេពីអុកសវណ្ណបាទបាទពីខាងវិសាខាទៀតឲ្យខាន់ម៉ាហាម៉េតហ្វាអ៊ីសហើយក៏បញ្ជូនជាបន្តទៅអោតតិចណាអញ្ចឹងគឺយើងមានន័យថាយើងថតនៅក្រោមពន្លឺអញ្ចឹងគឺរូបភាពដែលបានបាទអញ្ចឹងសូមធ្វើការសូមមានការអធិស្ឋានមកដែរឥឡូវនេះរីករាយទស្សនាការប្រកួតជាបន្តទៀតក៏ទាំងសងខាងទាំងខងខាងជាបន្តទៅឲ្យខាន់ម៉ាហាម៉េតហ្វាអ៊ីស31ឆ្នាំមានឱកាសមាសឱកាសពេជ្រទៅហើយតង់ទី1នេះបាទកំអីហ្នឹង1តុនសោតអាលីសាបន្តមកឲ្យខាន់ម៉ាហាម៉េតហ្វាអ៊ីសហ្វាអ៊ីសនេះគាត់ទើបតែធ្វើត្រឡប់មកវិសាខាជាលើកទី2បន្ទាប់ពីជា1-1សិនដោយសារតែបច្ចុប្បន្ននឹងប្រៃវែងទោះបីជាមានកីឡាករខ្មែរសុទ្ធក៏ដោយក៏កម្លាំងនឹងគឺគ្រប់គ្រាន់មែនទែនបាទទេសម្បត្តិបន្តមកឲ្យខាន់ម៉ាហាម៉េតហ្វាអ៊ីសបាទហ្វាអ៊ីសបន្តមកឲ្យច្រឹងបុរាត់ខាន់ម៉ាហាម៉េតហ្វាអ៊ីសបំផ្លោងឡើងមកគូបំណងមកឲ្យសាទីសាទី1ខាន់ម៉ាហាម៉េតហ្វាអ៊ីសអនសុដេវីតខាន់ម៉ាហាម៉េតហ្វាអ៊ីសបំផ្លោងឡើងមកត្រង់ចំណុចនេះលេងលឿនលឿនពីវិសាខាកាត់ចូលមកកណ្ដាលនេះឃ្លៀដោយខាន់ម៉ាហាម៉េតហ្វាអ៊ីសទៅដោយគុងលីហួរតែតមួយក្បាលដោយម៉េតហ្វាអ៊ីសទៀតគីមហេងអាយ៉ាអាយ៉ាខាន់ម៉ាហាម៉េតហ្វាអ៊ីសជាមួយនឹងគីចេញពីក្លឹបបាទាត់ប្រៃវែង FC ខាន់ម៉ាហាម៉េតបាទសំដៅគឺខាន់ម៉ាហាម៉េតជូនមកឲ្យបាទម៉ាហាម៉េតបាទខាន់ម៉ាហាម៉េតបញ្ជូនទៅឲ្យសរតនារតនាទៅឲ្យម៉ាហាម៉េតវិញម៉ាហាម៉េតជួយព្យាយាមដាក់សម្ពាធទៅវិញទៅមកឲ្យច្រើនមែនទែនបាទធ្វើបាទសមាជិករបស់ក្រុមបាទាត់ប៊ីសាខានឹងនៅសល់10នាក់ក៏ដោយបញ្ជូនមកកន្លែងនេះបាទរត់ទៅអត់ទុកបាទពេលវេលាថែមមកគ្រប់សម្រាប់វគ្គទី1នេះបាទគឺចំនួន3នាទីហ្វាអ៊ីសបាទសម្រាប់បងប្អូនប្រិយមិត្តដែលសួររោថាការប្រកួតនឹងធ្វើនៅទីណាបាទគឺនៅកីឡដ្ឋាន AIA Stadium KMA Park ដែលជាទឹកដីរបស់ក្លឹបបាល់ទាត់ IFR East សរតនាហួរកុងលីហួរប្រើល្បឿនខាន់ម៉ាហាម៉េតហ្វាអ៊ីសស្លាយស្កាត់ឡោមែនតើឆេងម៉េងបន្តមកកែវសុផេងតាទីសាទីមានបញ្ហារបួសនៅក្នុងវគ្គទី1ហ្នឹងហើយក៏បានបដូរកែវសុផេងចូលជំនួសដើរតួជាប្រធានក្រុមតែម្ដងឥឡូវនេះខាន់ម៉ាហាម៉េតហ្វាអ៊ីសបញ្ជូនឯងលេងតាមសម្រួលមិនបង្ខំនោះទេដោយសារតែលទ្ធផលទើបតែ0ទល់នឹង0នោះទេខាន់ម៉ាហាម៉េតហ្វាអ៊ីសអាលីសាអិនសូដេវីតឃ្លៀដោយខាន់ម៉ាហាម៉េតហ្វាអ៊ីសសនសវត្តដឹកបាមកទៅមិនរួចទេខាន់ម៉ាហាម៉េតហ្វាអ៊ីសប៉ុន្តែមានការស្លាយស្កាត់អីយ៉ាមានកណែតសម្លឹងមើលគ្នាគ្នាបញ្ជូនទៅខាងក្នុងឱកាសត្រង់នេះរបស់ប្រៃវែងបញ្ចេញមួយជាមួយនឹងម៉ាហាម៉េតទៀតខាន់ម៉ាហាម៉េតហ្វាអ៊ីសជួយក្រោយឲ្យខាន់ម៉ាហាម៉េតហ្វាអ៊ីសបាទលឿនលឿនទៅឲ្យឆេងមកមកដល់ជើងបាទខាន់ម៉ាហាម៉េតវីរៈទៅហើយរត់វីរៈអាយ៉ាកាត់អត់រួចទេរត់វីរៈជាមួយនឹងខាន់ម៉ាហាម៉េតហ្វាអ៊ីសឃ្លៀមួយជើងដើម្បីស្ដារស្ថានភាពមួយនឹងកោះកុងនឹងនៅតែបន្តលទ្ធផល0ទល់នឹង0ដដែលនៅកលក្ខឋានគិរីវងសុកសានជ័យឥឡូវនេះលេង
ធ្វើបានល្អមែនតើខាន់ម៉ូហាម៉េតហ្វាអ៊ីសម៉ាកូសដេវីនេស៊ីសជូនីខាន់ម៉ូហាម៉េតហ្វាអ៊ីសបន្តមកទស្សនាការប្រកួតជាបន្តទៀតឃើញថាបាទទី70តឲ្យបាទខាន់ម៉ូហាម៉េតហ្វាអ៊ីសហ៊ុលគីមហ៊ុយខាន់ម៉ូហាម៉េតហ្វាអ៊ីសបាទព្យាយាមលេង1-1អិនសូដេវីតបាទលាក់ថយក្រោយសិនបាទកំពុងតែសម្លឹងមើលគ្នាគ្នាបាទដឹកឡើងមកបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងពីខាន់ម៉ូហាម៉េតហើយក៏ចែកទៅស្លឿនមកវិញបាទបញ្ជូនមកកន្លែងនេះបុកពីក្រោយញ៉ាកដាលពីនៃទៅហើយលេខ10បាទផានសុផេនរតនាទៅឲ្យខាន់ម៉ូហាម៉េតខាន់ម៉ូហាម៉េតយកបាល់កំពុងតែព្យាយាមបញ្ចេញជាមួយនឹងខាងប្រេដារ៉ូទាំងពីរតែម្ដងគឺមួយពាក់អាវលេខ5និងមួយទៀតពាក់អាវលេខ2រតនាបន្តមកខាន់ម៉ូហាម៉េតហ្វាអ៊ីឃ្លៀរឡើងទៅខាងលើហើយហូគំហុយក៏ជាអ្នកចាំទីរបស់ក្រុមជំនួយជាតិផងដែរដៃទី1ដៃត្រង់ចំណុចនេះមានខាន់មួយបាទគឺថាជាកំផែងតែម្ដងអាយ៉ាត្រង់ចំណុចនេះអត់រួចនោះទេលីដារ៉ូតោមកឡាននេះឱកាសរបស់ព្រៃវែងទៅទេអត់ផត់ជាមួយនឹងខាន់ម៉ូហាម៉េតទេខាន់ម៉ូហាម៉េតក៏ផ្ដាច់មួយជើងជាបន្តទៀតបាទឃើញថាឱកាសសម្រុកនៅតែបន្តមានរហូតសម្រាប់ក្រុមបាល់ទាត់ព្រៃវែងបញ្ចេញមួយស្មើកន្លែងនេះឱកាសរបស់ព្រៃវែងទៅទាន់ទេបាទអ្នកចាំទីអ្នកចាំទីរបស់វិសាខាចេញមកញ៉ាកដាលលោកខិនឧស្សាហ៍លោកប្រជាប្រគួតក៏